ទី3គេថ្វាយបង្គំគ្រូតាមរបៀបព្រះរាមពតសីមាបាទគ្រូអង្វឹករបស់គេគឺលោកញ៉ៅម៉ាត់និងលោកម៉ាក់សខនស្ថិតនៅក្លឹបតាលីដំរីមានរិទ្ធនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃគ្រូបានបញ្ចប់ហើយគូឯកប្រចាំសប្តាហ៍ទី20បាទនៅសង្វៀនមកវ៉ៃកម្ពុជាដែលមានការរៀបចំដោយស្ថានីយ៍ទូរទស្សន៍ Town Full HD TV បាទបង្គោលខៀវរមកងដៃពណ៌ខៀវស្លៀកខោខ្មៅកីឡាករនៃព្រះរាជាណាចក្រកម្ពុជាផលសផាន់កីឡាករបង្គោលក្រហមស្លៀកខោសលីខៀវរមកងដៃពណ៌ក្រហមនេះមកពីខាងប្រទេសចិនបាទសាន់សៃសៀងបាទឥឡូវនេះត្រៀមLadies and gentlemen, this is the last Mafai match between Paul Sopuan and Sun Zizang from China. The bonus of this match is 800,000 real equal $200. And we would like to thank you to our sponsor, Cambodia Build. Look City looks amazing, please. Man, dumb tat tat, and I'm like, oi oi!បាទទស្សនាបាទជាបន្តបង្គោលខៀវនៃព្រះរាជាណាចក្រកម្ពុជាផលសផាន់បង្គោលក្រហមបាទសាន់សាយសៀងមកពីប្រទេសចិនបាទសាន់សាយសៀងបង្គោលក្រហមកាប់ចានមួយរបស់បាទផលសផាន់វែងស្រារបស់ផលសផាន់លូកមួយរបស់ផលសផាន់ងូកក្បាលចូលពីសាន់សាយសៀងមានបញ្ហាបាទតក្រៅមួយរបស់ផលសផាន់ចាំមើលតើផលសផាន់អាចធ្វើបានឬក៏យ៉ាងណាដែរព្រោះកីឡាករនៃប្រារាជាណាចក្រកម្ពុជាយើងចាញ់គេពីររូបហើយបាទចាំមើលតើផលសផាន់យកជ័យជំនះបានឬក៏យ៉ាងណាដែរអរគុណឧបត្ថម្ភក្នុងកម្មវិធីផងដែរបាទស្រាបៀកម្ពុជារុងរឿងប្រាដូចជាឆ្ងាញ់អស្ចារ្យបាទសានសៃសៀងនេះមិនណយទេបត់ពិសោធន៍នៃការប្រកួតរបស់គេបាទតក្រៅមួយចាក់ទៅបាទសានសៃសៀងបាទតាមចូលរបស់សាន់សៃសៀងបាទយាបាទផលសផាន់មានផែនច្រើនមែនទែនបាទលុកលោវៃក្រោមតក្រោមរបស់ផលសផាន់ចេញកង់ពូឡើយហើយបាទលក្ខណៈជលោលោស៊ីក្រោមរបស់ផលសផាន់បាច់មិញបាទធ្វើឲ្យសាន់សៃសៀងអាយអើយបាទតាមចូលរបស់សាន់សៃសៀងមិនណយទេបាទសម្រាប់កីឡាករបាទចិនរួមនេះសាសារបស់សាន់សៃសៀងកាប់ចានមួយរបស់នេះណែបាទសាន់សៃសៀងសោស្ញាញ់ទៅម្ដងតាមចូលបាទកាប់ឆ្លាតមួយពីរជើងរបស់ផលសផាន់អូក្បាច់ឬនៅផលសផាន់បាទទៅតែដល់ចូលច្រត់ឲ្យសៃមួយរបស់សាន់សៃសៀងសាន់សៃសៀងនៅតែគៀងផលសផាន់សាន់សៃសៀងដូចមិនទាន់បញ្ចេញនោះទេតែផលសផាន់បាទចាំមើលនៅក្បាច់ផលសផាន់បាទមានក្បាច់អីនៅក្នុងការបញ្ចេញមកតែមទៀតអីហុយអូយអូយចេញលឿនលឿនមែនតើសានសៃសៀងនេះមិនធម្មតាបាទតាមចូលពីសានសៃសៀងក៏ដឹកដៃរបស់គេលឿនណាស់បាទផលសផាន់សម្លឹងមើលសំណឹងត្រាត់ក្រៅមួយងូក្បាលដាក់ពីសានសៃសៀងកាប់ត្លាចមួយរបស់ផលសផាន់កាប់ចានមួយបាទតាមចូលរបស់សាន់សៃសៀងញាក់ញាក់សាន់សៃសៀងដូចមិនរញើតផលសផាន់សុបបីតែបន្តិចតតទៅតតមកទីទីចេះតែរង្កិលបាទតាមចូលរបស់សាន់សៃសៀងញាក់ញាក់យុអុយតអុយអូយផលសផាន់ចំណេញកោរបស់ប្រាក់រង្វាន់បន្ថែម2កម្មវិធី8សែនរៀលប្រាមេឌីបើបន្តទៀតសម្រាប់ការប្រកួតបាទតាមចូលរបស់សាន់សៃសៀងតែផលសផាន់មិនចេះតែឲ្យចូលនោះទេបាទកាប់ត្លាចមួយល្អមែនតើបាត់ចំក្រាបពោះរបស់ផលសផាន់សងវិញរបស់ផលសផាន់លោកពោះរបស់ផលសផាន់សាន់សៃសៀងសម្លក់លោកសម្លក់ដែរក្លាំងមួយមកតាមចូលរបស់សាន់សៃសៀងកាប់មួយ
ដល់ទៅមកតាមចូលរបស់សានសៃសៀងកីឡាករបង្គោលក្រហមមកពីប្រទេសចិនរីឯកីឡាករបង្គោលខៀវបាទអលសុផុនកីឡាករនៃប្រើរឿជាតិរយៈកម្ពុជាយើងបាទអ្នកទៅមួយរបស់សានសៃសៀងទក់ក្រុមមួយបោលៀនរបស់ផលសុផុនតែកិច្ចផុតបាទកັບកីឡាករមកដល់ពីផលសុផុនពីជើងរបស់ផលសុផុនហើយយយអរឹងដូចដុំច្បោះនៅតែធ្វើមិនដឹងពីសានសៃសៀង បងប្អូនយើងអង្គុយលេងជាប់ហើយគូចុងក្រោយនេះបាទគ្រប់ត្រួតអាយុឆ្វេងត្រាងបងសាន់សៃសៀងសោភ័ណ្ឌប្រយ័ត្នប្រយែងអាចចូលរបស់សាន់សៃសៀងបាទលួនមែនតើអាស្រូនអ្នកថាទីបាយមិនចង់ទាត់លុះក្រោមបៃលើបាទយាយារបស់សាន់សៃឆ្វេងត្រាងរបស់សាន់សៃសៀងខោមួយរបស់ផលសុផុន បាទគូជគងរបស់ផលសុផុនបាទតាមចូលរបស់សាន់សៃសៀងតើចូលទៀតហើយគ្រោះស្វីស្វីសាន់សៃសៀងបាទតាមមួយចត់មួយរបស់ផលសុផុនបាទសាន់សៃសៀងគេថាមិនបញ្ហាជើងរបស់គេបាតាមចូលរបស់សាន់សៃសៀងតាមចូលរបស់សាន់សៃសៀងរត់មួយរបស់ផលសុផុនបាទជួយជឿមទេបងប្អូន បាទហួយកន្លងបួយទៀតបាទ3នាទីសម្រាប់ការប្រកួតចុងក្រោយបាទយាទៅញ៉ាមកលោកមួយរបស់សានសៃសៀងកោស្វ័យស្រាំកោបីរបស់ផលសុផុនអាយហួយស្វ័យស្រាំរបស់សានសៃសៀងសានសៃសៀងវិញមិនជ័យឈឺនៅតែដើរជុលលោកស្វ័យស្រាំរបស់ផលសុផុនសានសៃសៀងដរិចគាត់ការបួយរបស់ បាទផលសុផុនបាទចាំប្រកាសការពារតែយើងគេស្រ័យបាទបណ្ដាប់ការពារល្អមែនទេនៅបាញ់បាញ់នេះបាទអញ្ចឹងសូមស្រួលបន្តិចសិនបាទមួយទំហឹកមនុស្សចាស់បាទទស្សនាជាបន្តទៀតបន្តការប្រកួតបានកន្លងផុតទៅហើយជួយស្រាប់របស់ផលសុផុនពេញមុខម្ដងម្ដងបាទយ៉ាងទៅរបស់សាន់តែយ៉ាងអាកັບតម្លៃរបស់សល់ផលសុផុនល្បឿនអីយ៉យ ផលសុផុនតាមទូពររបស់សាន់តែយ៉ាងស្វែងស្រាររបស់ផលសុផុនអាយុស្វែងស្រាំស្វែងស្រាររបស់ផលសុផុនសៃសៀងប្រាប់ទៅវាយមកបាទបាទពិតជាខ្ញុំជាគូឯងមែនបាទសង្ស័យមានម៉ាស់វាយខេមពូរីបាទក្រៅរបស់ផលសុផុនបាទតួនមិនទៅទេខាងក្រោម ไอ้ยอยจะคุมระบอสันไซเซียงมา7นาทีบ้างกลองพอดเลยไอ้จุกกงระบอสันไซเซียงแก่รบพอสมบูรณ์ยิงจมกรอยมีรอยพลาย បាទតើរបស់សាន់សៃសៀងលោកមួយរបស់ផលសុផុនបាទនេះទីចាតែរំកល់ហើយបាទបន្ថែមល្បឿនពេលវេលាល្មមបាទនឹងអាចបដូរគូប្រកួតបានដើម្បីតន្តែមជួយប្រាក់រង្វាន់ការពិធីបាទតើរបស់ផលសុផុនជួយស្រាប់ផលសុផុនកាប់ត្លាញមួយឡោមែនតើអីយ៉យ បាទលួនរត់ទៀតអញ្ចឹងបាទតាមចូលរបស់សាន់សៃសៀងជួយស្រារបស់ផលសុផុនមកកម្លាក់នៅពេញតែម្ដងវេនេទីចុងក្រោយហើយបោះហើយបោះហើយបាទម៉ាស់ហើយសំឡេងកោរបស់ពេជ្រជីវបាទកាប់ខ្លាចមួយរបស់ផលសុផុនតាមចូលរបស់សាន់សៃសៀងជួយស្រាប់បាទរបស់សាន់សៃសៀង แค่จุดบอสสันไซเซียงเฮ้ยเฮ้ยนึกแต่ตามสำหรับกีฬาโก้บงกุลกรอบตามโจรบอสสันไซเซียงจุกกงบอสสันไซเซียงไก่รอบพอสมบูรณ์เฮ้ยเฮ้ยจุกกงบอสสันไซเซียงก็เจ๊ไก่ก็เจ๊กับจ้ามือบอสพอสมบูรณ์เฮ้ยเฮ้ยเดี๋ยวบอสสันไซ
អត់ទេតោះហើយប៉ុតជាសោកស្រាយមែនតើគៀកមែនតើហើយអូយសុំសុំឯងទៀតមែនតើមួយទៀតមកអូយសុំសុំសាលតតបាទប៉ាគ្នាឡើងខ្លោចស្រែកតតមករបស់បាផសុផនមួយជើងនេះពុះមកកញ្ចឹងក កលាកោបាសាន់សៃសែននេះគាត់ថាមិនអីទេបាទស្ដាំនេះគាត់ល្អខោឆ្វេងមាត់ស្ដាំបន្ថែមអូយអ្នកខ្លាំងប៉ះអ្នកខ្លាំងក៏ក្រើកសង្វៀនមកវាយចាបាទចាខ្ញុំភើបមែនតើ បាទសូមប្រកាសជូនលទ្ធផលសម្រាប់គូពិសេសម៉ាហ្វៃទី3សប្តាហ៍ទី20នេះគូនេះស្មើគ្នា So ladies and gentlemen, the result of the match is strong. បាទផលសម្រាប់កីឡាករនៃប្រទេសជាតិកម្ពុជាទុំជាតិកម្ពុជាគឺជាកីឡាករ